លោកស្រីនិងកញ្ញានឹងត្រួតទស្សនិកជនជាទីគោរពជាបន្តសូមរីករាយទស្សនានៅសាច់រឿងកំប្លែងខ្លីមួយរឿងដែលជាការដឹកនាំសម្ដែងដោយលោកសវណ្ណរិទ្ធីហើយលោកតាវិកទ័រនៅក្នុងសប្តាហ៍នេះដោយដែលយើងខ្ញុំបានសន្យាទុកអញ្ចឹងលោកតាវិកទ័ររួមជាមួយនឹងក្រុមកំប្លែងទាំងអស់របស់ CTN បានមូលមតិគ្នាបានលើកយកនៅសាច់រឿងដែលធ្វើឲ្យបងប្អូននឹងផ្ទុះសំណោចសោយក្អាកក្អាយគ្រប់ក្រុមគ្រួសារនោះនោះគឺរឿងអនអើយស្រីអនសូមរីករាយទស្សនាដូចតទៅកូននឹកបងជ័យណាម៉ែមួយថ្ងៃនឹងអត់ឃើញបងជ័យ add friend មកអូយកូនណាកូនកូនឯងអត់ដៃឆាតទៅគេទេអីឆាតជាសំឡេងតែអត់បានឆាតរូបទៅហើយកូនឯងមុខរីកចឹងម៉ែដឹងធ្វើមកទេនេះហើយមុខអត់រីកតែអីផ្សេងរីកតាអើទៅចិត្តកូនឥឡូវរីកធំហើយហ្នឹងអើបញ្ញាប់តែផ្អើលម៉ែអាម៉េចកូនកូនចង់កូនចង់ជួបបងជ័យមុននឹងទៅលក់បែកគ្នាមួយបងជ័យកូនចង់លាគ្នាសិនកូននេះយើងមិនទៅលក់មួយឆ្នាំពីរឆ្នាំណាកូនយើងទៅតែ2 3ថ្ងៃសោះ 2 3ថ្ងៃហ្នឹងឯងវានឹកខ្លាំងណាម៉ែបើទៅរហូតហ្មងលែងនឹកយ៉ាប់មែនកូនអើមួយជ័យម៉ែមួយជ័យមកណាកូននេះបងជ័យកូនជំរាបសួរម៉ាក់បងជ័យអេហើយចាស់ក្មួយអញរាល់ថ្ងៃដូចមិនអញ្ចឹងទេហ៎ចុះណោះថ្ងៃនេះកើតអីថ្ងៃហ្នឹងចេញតាមទូទស្សន៍ម៉ាក់អូចាញ់ហើយអូម៉ែបងជ័យមកមែនក្មួយណោះមិនដែរថ្ងៃហ្នឹងមិនបាច់ប្រកាន់ខ្ញុំខ្ញុំអត់សូវគ្រប់ទេអើនិយាយចឹងទៅឆាប់ចប់គ្រឿននាំអ្នកម្ដាយទៅជំនុំគ្នាក្រោយខ្ញុំមានការនិយាយមួយអនតិចតោះយាយអូនអីបងជ័យអូនទៅលក់កណាត់ណាខ្ញុំទៅជួយកណាត់មួយម៉ែអត់ទេម៉ែនៅហ្នឹងហើយម៉ែបែរទៅនោះសិនម៉ែបែរខ្នោះទៅនោះហ្នឹងហើយម៉ែនឹងស្អីបែរហ្នឹងស្អីទេហៅវាយកកូនអញមួយម៉ែអូនអូនទៅលក់កណាត់អូនត្រូវប្រយ័ត្នប្រយែងខ្លួនណាអូនណាណាអ៊ំណកុំឲ្យពីណាណែបងជ័យអាអ៊ំម៉ែខ្ញុំមើលទៅអ៊ំអញដូចអត់គ្រប់យុទ្ធទេនេះអនឲ្យបងជ័យណាមកកំកិញមកអ៊ំបងឯងទុកកសែងរបស់អននេះសួរកាលណាកសែងនៅជាប់បងជ័យឯងចាញ់ចាញ់ចាញ់នៅក្បែរបងជ័យដែរអញ្ចឹងអូនណាកុំឲ្យប្រុសមកញ៉ែអូនកុំនិយាយលឺពេកឃើញអ៊ំបែកអារម្មណ៍អស់ហើយមើលម៉ែបែកទៅមើលកូនមានការនិយាយគ្នាតិចមើលកូនកំពុងញ៉ែគ្នាកាច់ចង្វាក់គេគឺតែរឿងយើងទៅអូនណាឥឡូវតន់ម៉ែបែកក្នុងចេញយើងអោបគ្នាមួយទៅណាអូនអត់ទេបងជ័យកុំធ្វើអញ្ចឹងខុសប្រពៃណីយើងបងឯងខិតខំប្រឹងរកស៊ីណែលក់នំបញ្ចុកកន្លែងក៏ដោយក៏ជាអំពើសច្ចរិកដែរណាបងបងរកលុយឲ្យបានច្រើនចូលស្ដីទៅដឹងអនណាបងណាសិតតែរឿងគ្រួសារយើងជានាងស្រែត្រូវតែជឿនាងស្រែដូចគ្នាមែនហើយអ៊ំអូយអៀនណាបងយោកុំឲ្យមានគេប្រឡែងពលទាំងគូកុំឲ្យប៉ះជើងប្រុសទេសូមរៀបដៃអត់អីកាពីកុំឲ្យគេបាទនិយាយនេះណាស់ដែរណាអូនចង់ស្ដាប់បងឯងជាបត់អាឈួតបងអាអ្នកម្ដាយក្មេករបស់បងបងឯងជាងបត់នោះឲ្យអូនស្ដាប់បត់មើលបត់បងឯងនេះហ៎អូនសូមផ្ដាំថាអូនឲ្យស្រីអនបងឯងជាងព្រោះហ៎ឲ្យធ្វើកាយផ្កាយធ្វើកាយផ្កាយអ្នកចូលម្លេងឲ្យម៉ែរំស្លូជាមួយបងគ្រឿនសិនណាម៉ែអ្នកម្ដាយរំស្លូចុះបាច់ភ្លេងនេះទៀតជាងមកចាតាមហើយអត់ទៅអូនកលិចចាចាចារំមកម៉ែរំមកម៉ែអៀនកូនទេបងសូមផ្ដាំថាអូនអើយស្រីអូនជឿជឿសូមបើកអីរាប់អស់កម្លាំងដល់នេះហូបទៅចុងដែរបានហើយណាបងណែតោះម៉ែតោះយើងទៅលក់ទៀតណែបងជ័យអាបងឯងទៅលក់នំបញ្ចុកផ្សំលុយណាបងណាគ្រឿនគឺឯងរែកម្ដងទៅណារែកសិនទៅអ៊ំប្រញាប់ទៅលក់អ្នកម្ដាយបងជ័យអត់ទេបងអើយខ្ញុំផ្ញើមើលអូនអនផងអ្នកម្ដាយអ្នកម្ដាយកូននឹកអ្នកម្ដាយនេះកូននឹកទៅ អេឯងមិនម្លាក់ម្លែងអ្នកម្ដាយល្អណាស់អា អេប្រម៉ូយកទាំងម៉ែទាំងកូនមកនេះ បងជ័យបងអញសំលុយឲ្យបានច្រើនចូលទៅដឹងអនណាបង នឹងហើយលក់នំបញ្ចុកនឹងដឹងកាលណាមក អ៊ំទៅឯណាក្មួយហ៎ នេះបងសើក្មួយឯងទៀតណា អត់អីទេ រៀបសួរប្រុសសុតនៅស៊ីនអត់ខ្លាញ់បន្លំគ្រឿងគ្រប់100%ធានាជូនមួយឆ្នាំបើសិនជាយកទៅប្រើទៅអត់ស៊ីនអត់កើតការអាចដូរយកលុយវិញបានហើយរាល់ថ្ងៃហ្នឹងមានកម្រងថាបើកការ៉ាស់លៀងបង្គន់ដើរដាក់បាយឆ្កែតាមផ្ទះនឹងមានហាងថ្មីមួយទៀតគឺហាងបញ្ចូលរូបបញ្ចន់អរៈរាល់ថ្ងៃលក់នំបញ្ចុកតានំបញ្ចុកខ្ញុំគឺថាសាហាវបំផុតក្នុងប្រម៉ូប្រម៉ូប្រម៉ូអីគេប្រម៉ូកាទេប្រម៉ូសិនប្រម៉ូសិនឆ្នាំថ្មីនេះពុកម៉ែបងប្អូនពិសាក្នុងមួយថ្ងៃចាប់ពី500ចានឡើងទៅព្រីជូនក្តារមជុំមួយហើយឆ្ងល់ខ្លួនឯងដែរណាគាត់អាកោពោះតិចតិចសោះហ្នឹងទៅឲ្យពេលពិនិត្យមើលគេថាស្អីគេបេះដូងបំលាស់ទីវាមិនដែលមានជំងឺហ្នឹងស្មាបានស៊ីទេអាអើយសួរឲ្យនៅជាស្មាណាបានស៊ីជ័យខ្ញុំមកដល់ហើយអស់មានមីងហើយសូមប្រណីនំចុងជ័យខ្ញុំមកដល់ហើយអស់មានមីងហើយសូមប្រណីអញ្ជើញពិសាតន់ថ្មីថ្មីមួយចានពីរបីដោយមេត្តាអើយអើយ ឈប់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  នំបញ្ចុកអើយនំបញ្ចុកឈប់ឈប់អត់ជួយអត់មានដើរណាឈប់នំឈប់ សាន់ឈប់ឈប់ឈប់ផ្លូវនេះជាផ្លូវអាចធ្លាប់រកស៊ីអេ ផ្លូវហើយផ្លេចប្រោលហើយផ្លេចប្រោលហើយរស៊ីទៀតរស៊ីទៀតរស៊ីទៀត បងប្អូនមូលមីអីក្រុមលំដៅអោអូយផ្លូវនេះជាផ្លូវអាចធ្លាប់អីរកស៊ីបងប្អូនមូលមីអីគ្រប់លំនៅតែស៊ីនំអញអីគ្រប់ប្រដៅស៊ីច្រើនពេកកៅមិនដែលខាត ណែណែវើយអាសក់បាសបងប្អូនឯងដឹកគ្នាមកប្រហែលឡានទេណែវើយអាសក់បាសហ្នឹងអាក្មេងឆ្លើយថ្ងៃហ្នឹងបងប្អូនឯងមកមើលប្រហែលឡានឯងកុំខ្លាំងជាមួយអញអាកលយ៉ានណែនិយាយថាអញបានថាអញឈួត តែល្អល្អអាឲ្យជួនមួយគេឈួតមិញណាកុំឲ្យចាស់អើ សូមញ៉ាំថោចេញអើ ឲ្យយើងឈួត សូមញ៉ាំថោឲ្យចេញអើងអើយឲ្យឆាំរា យីសំលេង ហេខំវត្តទៅឯងទៅជាងតមិនចឹងទេអេប៊ូថង វាទៅឆ្កុយទៅ អា ថ្ងៃតមុនហ្នឹងឯង អា ថ្ងៃ មកដងរែកឥឡូវហើយ អាអាថ្ងៃតើថ្ងៃណា បំភ្លេចអូនបងទៅចង់វិញ ទៅឆ្កុយទៅ ថ្ងៃនេះជាថ្ងៃអន្សាហើយ ផាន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  មិនហូបឡើយនំមិនស្អាត ផាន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  បើលក់មិនដាច់វាទាល់តែខាត ផាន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  លបងឯងខាតធ្វើមុខស្ញញ យ៉ាហ៊ានមើលងាយដល់អញផង អញពួយមកខ្មងអាស័យ បាច់ខ្ញុំមកសម្បត្តិដែរបបាច់មេដៃតាណែចៃក៏វាមិនខ្លាចដែរស៊ីដាមាសបងអើយអូនយំរឿងអ្វីបានជាយំយំយប់យំថ្ងៃអូនព្រួយរីករាយ ឥឡូវមកច្រើនជាងនឹងយកចេញធ្វើបាត់ទេជារៀងបដូរជារយ៉ៃវិញ អាយ៉ា រយ៉ៃយ៉ាយ៉ារយ៉ៃហេកុំអាយ៉ៃវាអត់ស្រួលស្ដាប់ណា សិតតែអញទុកមកឲ្យ អាចនិយាយ បងយ៉ៃ បងយ៉ៃបងយ៉ៃ ហ៊ានហ៊ានលូតហ៊ានស្លាប់ហ្នឹង អោពីរគុណនឹងពីរវាទៅជា4 4បូកនឹង4ទៅជា8 អូយប្រូណាប្រូណាប្រូណា ពីរគុណនឹងពីរទៅជា4 4បូកនឹង4ទៅជា8ត្រីដែងអាងជ្លួតទឹកត្រីជាក្រែមកៃដាក់ចូលមាត់ប្លុក អូយប្រូណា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  អោត្រីដៃដាក់ចូលមាត់ប្លុកគូជាមួយប្លុកប្លុកជើញបងប្អូនមកហូបនំបញ្ចុកសម្លត្រីបុកតកៅមួយមួយយើងងាយស្លឲ្យដាក់ចំហួយតកៅមួយមួយនាំគ្នាហូបទៅ អើនំបញ្ចុកខ្ញុំគេពីម៉ែសម្លការីសាច់ឆ្កែគេពីឪអើយនំបញ្ចុកខ្ញុំមេតពីម៉ែការីសាច់ឆ្កែតពីឪអាដេញណែណែស្លឹកឈូកនឹងដើររើសតាមផ្លូវបងប្អូនហូបទៅធានាថារៀ មកទីណាមានណាទៅរៀ តរៀតរៀ រៀ អត់រៀញ៉ាំរោចប់រៀ រៀរៀរៀតត ខំក្លៀខំក្លៀទៅខំក្លៀទៅ ណែបងទាំងពីរណែកុំអាងពេកកុំភ្លេចក្រោមមេឃមានគេរស់នៅអើ អត់ទេអត់ទេអត់ទេ អត់ទេអត់យកជួនឡើយ ណែបងទាំងពីរនៅកំអាងពេកនៅលើក្រោមមេឃមានគេរស់នៅអើអើយរស់នៅ នៅអើយបងប្អូនអើយម៉ែឪអើយត្រង់ រស់នៅអើយ យ៉ាណាកុំឲ្យជន់នំបញ្ចុកអញប៉ាំងឡើយ ចាហាលេងបងចៃហ៎ អេអញ ហើយលេងខូចគេអី ហើយចេះតែអត់អី អប់ណាអេ ដាក់លក់វិញលក់ អត់ទេឯងលក់ឲ្យមានអនាម័យខ្លះផង ណា គេយកទៅហូបគេហូបចូលក្នុងពោះមិនហូបចេញក្រៅពោះណា កុំយកមកណាណាអេជើងក៏អញអានោះអញជើងម៉ាត់ឯង អីអីគេបន្លែគេលែលួយទៅស្អីគេ អូនេះសក់នេះមួយសក់នេះលេប អី អើថ្ងៃនេះនំបញ្ចុកដល់ពីកញ្ច្រែងណា អត់ទេអីគេមក អញអញបានហើយ អើគេយកយកមកយកមក អាចើរត់ទៅ យ៉ា យ៉ាលុយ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  អញអញលុយអញលុយអញ លុយលុយលុយ លុយ អញយកបន្លែបានមុន បន្លែឯងបើទឹកបន្លោអញ អញយកបន្លែបានមុន ហីបន្លែទឹកបន្លោអញ អញលក់នំបញ្ចុកអីគេតា លុយឯងទៅមើលបន្លែវាមែនប៉ុន្តែទឹកសម្លខ្ញុំលុយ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  អូញ៉ៃញ៉ៃមែន លុយលុយ អូលែអាក្រក់ម៉េះបាច់ស្អីបាច់អីណាយកទៅទាំងអស់មក អឺ តា យកលុយតាមយកលុយ ឡើងអីឯង ណែអញយកអានេះឲ្យម៉ែអញ ស្អុយទឹកព្រោះអា ហាត់ហាត់កូន ចាប់ពីថ្ងៃហ្នឹងទៅឲ្យតែលឺឈ្មោះច្រូចតាណាងាប់ទៅហ្នឹង មកឯងនឹងគ្មានអនាម័យសោះហ្មងឯងលក់ដូរ អាច្រូច ឯងត្រូវយល់ថាទីសាធារណៈឯងចូលមកធ្វើពង្រាយពេញហ្នឹងឯងគេ មកបងអញឯងបងអញគេ អើ អាជួផ្ទះវិញឯងបង ញ៉ាំណា កាន់មកមកមក មកលក់រមករកស៊ីមកឆ្លោះគ្នា មកមកឯងមកឯង មកគ្នា ឯងមើលចាំចាំអញទុកអញប្រាប់ឲ្យ ឯងមានរឿងអញឯងអាសក់ក្រហម អឺអាសក់អឺឯង ម៉ឺនសួសអែបអង្គខ្សាត់ថ្លៃស្ដេចពេញប្រតិប្រើអំណាចប្រជាការ ដាច់ការ ការហ៊ានរឹងទទឹងនឹងអង្គចេស្តាសម្លាប់គ្មានមេត្តាដល់អាណាឡើយ ណាឡើយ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  ឯងមើលមកអញមិនដែរអា លោកម្ចាស់តាមខ្ញុំធ្វើពិសលច័យពិសលច័យ តបចៃសាក់សាក់ តបទេហើយ លើចាស់ តាមខ្ញុំពិនិត្យមើលទៅឃើញថាលោកម្ចាស់ស្អាត ស្រីស្រីអញនិយាយមិនអួតទេអញញាក់ចិញ្ចើមតែមួយព្រឹតសោតដាក់តែបន្តិចស្រីនោះទុនជង្គង់ក្រឹបហៀទឹកមាត់កាខ្លះ ហ្នឹងឆ្កែទេ មកចាស់ឆ្កែ អឺដែលម្ចាស់គេលក់អីនេះ អស់មានណៃមានណៃលោកប្រុស អូទិញកណាត់អត់ពូអូ សួរនាងមើល មិនពូឯម៉ែលោកសថៃម៉ែ សួរនាងមើលកូនចៅណាណាមកពីណាបី បាទណែយាយកូនចៅណាគេយាយឯង អូហើយក្មួយមិនមកសួរអ៊ំ អឺលក់អីលក់អី អូអ៊ំលក់ហូលប្រមួងហ្នឹងណា ហូលប្រមួងមើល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  នេះក្មួយនេះនេះនេះបានក្មួយឯងចូលចា ណា នេះសំក្មួយឯងណានេះ បាទអាហ្នឹងពណ៌អីអ៊ំ អូអាហ្នឹងពណ៌ឈាមជ្រូកក្មួយ នៅស្រុកខ្ញុំគេមិនមែនហៅឈាមជ្រូកទេ អាអីចឹងហៅអីវិញ គេហៅពណ៌ក្រំ7 អាក្រំ7ក្រំ អានេះលក់ទេនាង អូលក់នេះស្អាតណាស់ក្មួយនេះ ចុះនេះ ចាលក់ទាំងអស់លោកប្រុស ចុះនេះ ទាំងអស់ហ្មងលោកប្រុស អត់ទេអត់ទេក្មួយអត់ នាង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 ឯងកំភៃលោកប្រុសខ្ញុំចិត្តអ ខ្ញុំមានភ័យណាញ័រ ម៉ៅទាំងអស់ ម៉ៅ ទាំងអស់ ដកដកតាយាយមួយចាញ់ឯង ឆាប់ឆាប់លោកក្មួយអាម៉ៅតែកណាត់ទេអត់ម៉ៅពីរអ្នកម៉ែទេណា អត់ទេ អត់ទេគេម៉ៅតែកូនទេម៉ែគេអត់ម៉ៅទេម៉ែ អូមែនម៉ែដឹងដែរកូន អ្នកម៉ែ អ្នកម៉ែម៉េច អូអ្នកម៉ែម៉េច ហៅឲ្យសួរមាត់ ខ្ញុំលក់តែកណាត់ទេលោកប្រុស អឺមិនអីទេកណាត់នេះខ្ញុំមកយកទាំងអស់ណា បាទ លក់អស់ហើយម៉ែឆាប់ យកទាំងអស់វិចសក់វិចសក់ យើងលក់អស់អញ្ចឹងឆាប់បានទៅជួបបងជ័យណា ម៉ែអរគុណនេះណា ណែណែណែអ៊ំអ៊ំអ៊ំនាងឈ្មោះអី ចុះខ្ញុំត្រូវទៅយកប្រាក់ពីតាណាវិញទៅលោក កូន អូលោកប្រុសដើបាក់បាត់ហើយ អូអានេះ ហើទៅយកប្រាក់ដឹកលើទីសលៃនាំនាងទៅ បាទលោកប្រុស អរគុណលោកប្រុសដែលជួយទិញ យាយយាយជើញទៅខាងនោះ អឺអនណាអន ចា អាសាអេតមកពូស្លេកណា អូអេតនាងនេះស្អាតណាស់សំបីតែនារីចង់ពងលេចទ្រង់ទូក្អមនោះក៏មិនអាចស្អាតស្មើនឹងនឹងដែរនាងស្អាតដូចម៉ែយើងនៅពីកំ ណៅហើយដូចម៉ែម៉ែនេះផុសចឹង អើ ផ្ទះឥឡូវ ខ្ញុំឆាប់ទៅតាមស៊ើបមើលតើនាងនៅភូមិណាស្រុកណារាយការណ៍ប្រាប់យើងនឹងបានរង្វាន់ ទូនជា ក៏អន អូក៏ អនតទៀតដែរនេះ មកអូយអាចច្រូចអាអញនិយាយប្រាប់ឯងទៅចោះតែឯងកុំនិយាយប្រាប់អ្នកណា ប្រាប់ណាគេ ថ្ងៃការនាងអនហ្នឹង អញដឹងហើយលោកគេមកឲ្យកាន់ភ្លេងដេញពួកនេះចេញទៅចាំនិយាយ ហេហេសូសូ ទៅអេស្លែងអីទៅ អែអែអែណែណែ ឯងគួយឡើងពេកដេញវាចេញដេញវាចេញ អញគួយឆ្ងាយពីហេងពេកអញ ហេអានោះចេញអីដាក់អាចខំមក អាអាច្រូចច្រូចច្រូច ថៃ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  ឯងកុំប្រាប់ណាគេ អញឲ្យប្រាប់ទេ ការនាងអនហ្នឹងល្បិចរបស់ណែ ណាគេបា លោកសួរទេ អាសួរហ្នឹង ណែអានេះកុំមាត់ខ្លាំងពេកអា ថៃថៃ ឯងនិយាយសັບសັບកុំមាត់ពេកគេលឺ អញដឹងហើយអញហ៊ាននិយាយលឺទេ តាមតាពិតល្បិចលោកសួរចង់ការជាមួយនឹងអនហ្នឹងដើម្បីធ្វើល្បិចឲ្យជ័យហ្នឹងទៅរកខ្មុំ យ៉ាង អើទៅរកខ្មុំនៅព្រៃជ្រៅហើយដើមឈើអើយអូយអោប20នាក់អត់ជុំ អើហើយមិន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 ក៏ពោះ500ម៉ែត្រ ដើមឈើជំនាន់ណា នន់ណាទេអញដឹងដែរហ่ะ ហើយមកទៀត មើលអាដាក់ចដើគ្នាឡើងដល់ពេលគ្នាឡើងដល់លើឲ្យយកចដើគ្នាចេញ គំនិតថោកមកសួរ នេះ ចេញមក កុំមាត់ខ្លាំងពេកលឺដកចដើចេញលេងមានអីទុកឲ្យជ័យនៅលើដើមឈើដល់ងាប់ហើយអត់រួច ហើយចឹងងាប់ហើយ ហើយមកហើយមកប្រាប់ បាត់ជ័យចឹងអានឹងពួកម៉ាក់អញ អើមកប្រាប់មកប្រាប់និយាយពីថាមកប្រាប់អនថាអាខ្មោចអាជ័យហ្នឹងផ្ដាំថាឲ្យរៀបការជាមួយទៅបើអញ្ចឹងទេព្រលឹងជ័យហ្នឹងអត់បានឆ្ងាប់ទេឥឡូវនាងអនហ្នឹងកាកា ខ្ញុំបានថាពួកម៉ាក់អញចេះបាត់តែឆ្លោះគ្នាមែនតែអញរាប់អាននេះស្រឡាញ់គ្នាណាមកយកហ្នឹងមកបាត់ទៅឆឹង អាណិតដែរអាកាបាយស្គរអានេះ ម៉ែតើខ្ញុំមិនដែលជួបកូនកំមុំណារឹងរូអញ្ចឹងទេ អត់នឹងក៏វេទនាម៉េះវិញ រឹងរូរឹងរូហូហូហូឡើងខ្ទេចខ្ទេចអស់លេង ណែបើម៉ែវិញអូឲ្យតែលោកនឹងមកតែដឹងអញនឹងដឹងបលែងភ្លឹបហ្មងហើយអញហ៎មិនចាំបាច់ទុកយូរអីអាឡៃកាច់រឹកកាច់រៀមចង់តាអីចឹងទេ អាដឹងថាខែខែល្ងាយមែនទេខ្ញុំត្រូវការភួយសាច់ចឹងហីខ្ញុំចេញពីហ្នឹងវិញបាប់ភ្លើខ្ញុំទៅភួយសាច់រតនាដែរហី មើលនេះមើលនេះមើលនេះមើលអញភ្លេងដល់ភ្លឹប អូខ្ពើមណាស់មុខចឹងអីណោះ គេមនុស្ស មនុស្សមិនមនុស្សមាត់មិនមាត់ណាកូន នេះនេះមាត់មាត់ភ្លឹបដល់ស្ងាត់ឆឹងឡាអូន អេអាចច្រូចចំណាស់យាយតយឲ្យលេបចូលដែរអី អេគ្របតែមុខឯង ក្រូចក្រូច អាណាគេនេះ អញណា ណាគេ អញអាជ័យ ហ៎ ជ័យណា ខ្មោចអាជ័យ លោកលោកចុកមួយហើយ លោកលោកមកលោកអញ ខ្មោចលោកវិញ មកលោកអញ អាក្រូចអញមិនទាន់ងាប់ណា អញអាច្រូច អាច្រូច អាច្រូចអាក្រូចអើហ្នឹងក្នុងរឿងហ្នឹងគេយកអញដាក់ឡើងដើមឈើគេបោកអញតាពុតឬក៏តាអនការចោលអញមែនអាច្រូច អើការថ្ងៃហ្នឹង ថោកទៀបណាស់ពួកនេះវើយ អើអញថាថោកដែរហ្នឹងជួយមុខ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 អាចាមកឯង អញអង្គុយកន្លែងណា ឯងឈរក្បែរអញហើយតែគេឃើញឯង អើយទៅយកទៀត អឺតើលេងលេងការកំដរនេះ អើយបាទអាចារ្យមួយថ្ងៃមួយថ្ងៃវារវល់ដល់ហើយហុចណែបងប្អូនមកជួបជុំគ្នាអស់ហើយហ៎បាទអញ្ចឹងមកថាសូមក្រាបប្រណិប័ត មកណាដាក់ផ្ទុកវិញញាក់សំតលេចនេះ អូយបាទទៀង ចូលទេថាឃ្លានលុយខ្ញុំប្រាប់តាអាចារ្យឯងមានសម្រាប់តែមនុស្សចាយទេឲ្យតែតាអាចារ្យឯងចេះចាយលឺទេ លឺបាទចាយ ចាត់ឲ្យឈុល បាទបាទ ឲ្យអ្នកភ្លេងលេងបាត់ហៅអូនបាត់ឲ្យនៅផ្ទឹមអាសំតលេ អូអ្នកភ្លេង បាទ លេង លោកអើយលោកអើយ លេងលេងអូន លេងអូន អាចច្រូច អូនចឹងហ៎ អាចច្រូច អាជ្រៀងអាជ្រៀង អញជ្រៀងជ្រៀង អើជ្រៀងមកទៅ អេយប្រហៀមប្រហៀមមកថ្ងៃរាំងអើយចេញមកសំពះមេបាលោកចងដៃអូនអើយអូនមេបាអើយលោកចងដៃអញ្ជើញអើយអូនស្រីអញ្ជើញអូនស្រីនាងចេញអោមកទឹមលោកអើយលោកនាងចេញអើយអោមកទឹម រយរយគួយចឹងដៃបងអូន អើយខ្ញុំ តាមមួយខ្ញុំណា ខ្ញុំអើយអាពតអើយកើតមកមានទ្រព្យគប់ចិត្តណាយអូនស្រីអូនបាត់ស្នេ ជក់រៃអូរំភើបមិនបានការមួយតែលោក ហាថ្មីអើយ ឲ្យបងរីងរៃព្រោះស្រីអត់ចិត្តលើក្បត់អូនអើយអូនព្រោះស្រីឲ្យអត់ចិត្តក្បត់សួងហើយអាក្រញ៉ាញ់ឯងយកប្រពន្ធអញការធ្វើឲ្យអែងហើយមើលមុខអញទៀតអាបានយ៉ាងហើយមានឆ្លើយអញលែងខ្លាចងាប់ហើយណែវើយអាឆ្លើយមកវាយអបមួយស្មើមកវាយអមួយស្មើអាសត្វមកមៀចមិនខ្លាចភ្លើងទេឲ្យសម្រាប់អញមកអូនអាសត្វមកមៀចមិនស្គាល់ភ្លើងអូនថ្ងៃនេះអូឯងមួយចូលចកោមច្ចុរាជអើយទីរបស់ខ្ញុំអើស្លាប់ទៅអូអូយលោកម្ចាស់លោកម្ចាស់អូយអូយអើទេអូនក៏បាត់ចិត្តបងទេពេលយើងស្លាប់ទៅលោកម្ចាស់ឯងយកស្រីកំមុំព្រហ្មចារីសែនភ្នោយើងមកបើរកបានខ្ញុំយកខ្លួនឯងហើយលោកលេងសុំច្រៀងមកបត់មកច្រៀងអីអស់មកហើយអស់មកហ៎អស់មកហើយអស់មកដេកគាត់ខាងក្នុងមកអូចុកណាស់អូនរឿងនេះបើយើងលេងផ្ដែផ្ដោយមើលទៅមិនចប់ទេយើងលេងកាត់កាត់ទៅណាអូនណាបងសុំបីតែអូនស្លៀកពាក់ក៏អត់គ្រប់ដែរបាទអរគុណបាទតាមនេះរឿងនេះវែងណាស់បាទយើងខ្ញុំលេងកាត់កាត់ទេសូមមេត្តាកាន់តែបៃតងបើសិនមានការខ្វះខាតសូមមេត្តាជ្រាបដែរហើយអរគុណដល់សុគាសមាការបតាដែលបានផ្ដល់ជាសម្លៀកពាក់ដល់ក្រុមកំប្លែងបាទសូមអរគុណបាទសូមថ្លែងអរគុណចំពោះកំប្លែង CTN បាទថ្ងៃនេះពិតជា